ជំរាបសួរពុកម៉ែបងប្អូនទាំងគ្នាថ្ងៃនេះថ្ងៃអាទិត្យឥឡូវនេះបានអឺទីងបានដង្ហែទៀតហើយគឺខាងវត្តសំប៉ាណាបងប្អូនស្រុកកធំខេត្តកណ្ដាលអឺទីងមច្រើនមែនទែនបងប្អូននិយាយទៅអឺសិតតែទីងមយៈទីងមអីអញ្ចឹងណាបងប្អូននេះទីងមយៈអានេះយៈមកចាហៀងមនុស្សមកចាហៀងអញ្ចឹងណាបើដល់សង្ខាទេនេះបងប្អូនទីងមរៀងច្រើនបងប្អូនថ្ងៃនេះរៀងច្រើនពីជាងម្សិលមិញតែខ្ញុំថតបានតែម្ខាងណាបងប្អូនម្ខាងទៀតគឺទីងដើរផ្លូវម្ខាងទៀតអញ្ចឹងណាបងប្អូនហើយនេះទីងស្អាតស្អាតបងប្អូនលោករូបឡើងខ្ជូតខ្ជូតមែនតើបងប្អូនហើយលោកតាមានដាក់បាសអមពីក្រោយទីងដែរអញ្ចឹងណាបងប្អូនគឺឡើងមនុស្សច្រើនដែរហ្នឹងបងប្អូនក្មេងៗដើរជាមួយទីងនឹងច្រើនគ្នាដែរទីងក៏ច្រើនដែរបងប្អូនគឺមនុស្សមកកណោហ្មងបងប្អូនហើយខ្ញុំមើលទីងបានតែបន្តិចដែរហ្នឹងបងប្អូនដោយសារតាប្រញាប់ចេញទៅដើរលេងភ្នំតាម៉ៅអញ្ចឹងណាបងប្អូនអញ្ចឹងថតឲ្យបងប្អូនទស្សនាបានតែបន្តិចទេនេះគឺវ៉ាន់ដាបងប្អូននេះរូបវ៉ាន់ដាខ្ញុំចង់ភ្លេចដែរដល់ពេលមកចំពីមុខបានថាអូវ៉ាន់ដាអញ្ចឹងណាបងប្អូនហើយនោះយៈមកខាងទៀតគឺមានយៈអីអញ្ចឹងណាបងបងប្អូនហើយនេះយៈខ្មៅអីអូមិនយៈបងបងប្អូនរូបឡើងខ្មៅរូបមនុស្សអញ្ចឹងមានដង្ខៅមានអីច្រើនណាបងប្អូនតែខ្ញុំមិនបានថតដោយសារតែអើយខាងដង្ខៅនោះដើរមកខាងទៀតអញ្ចឹងណាបងប្អូនអញ្ចឹងថតឲ្យបងប្អូនទស្សនាបានតែបន្តិចហ្នឹងទេបងប្អូនមេឃក៏រៀងចិត្តភ្លៀងក៏ប្រញាប់ចេញទៅអឺភ្នំតាម៉ៅអញ្ចឹងណាបងប្អូនហើយទៅថតទេសភាពភ្នំតាម៉ៅឲ្យបងប្អូនទស្សនាទៀតអញ្ចឹងណាបងប្អូនព្រោះទីងមសិតតែស្រៀងស្រៀងគ្នាមានជាក់មានអីអញ្ចឹងណាបងប្អូនអញ្ចឹងក៏អត់សូវបានថតទេច្រើនព្រោះខ្ញុំថតវីដេអូពីរវីដេអូឲ្យបងប្អូនទស្សនាដែរអញ្ចឹងណាអរគុណបងប្អូនជម្រាបលា។